បងប្អូនស្ត្រីក៏ចេះតែឆ្ងល់ថាអ្នកគ្រូខ្ញុំឆ្នាំថ្នាំគ្រាប់ពជាកណ្ណើដែរហេតុអីក៏ខ្ញុំនៅតែផ្្លាត់ស្នៀតមានកូនទៀត សហការផលិតដោយ My Card Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ DR Top ជា clinic ដែលប្រមូលផ្ដុំដោយវិជ្ជបណ្ឌិតឯកទេសគ្រប់ផ្នែកដូចជា សម្ភពនិងរោគស្ត្រី មហារីកមាត់ស្បូន មហារីកដោះរោគបុរសតម្រងនោមវះកាត់ចោះវះកាត់ទូទៅចាក់វ៉ាក់សាំងតាមស្តង់ដារជាតិនិងអន្តរជាតិជាមួយនឹងវិជ្ជបណ្ឌិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំនិងបញ្ចប់ការសិក្សាមកពីបរទេសទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ085 568 926និង016 568 926 សូមជម្រាបសួរនាងខ្ញុំវិជ្ជបណ្ឌិតលំចាមរីរតជាវិជ្ជបណ្ឌិតឯកទេសផ្នែកសម្ភពនិងរោគស្ត្រីនិងជាអគ្គនាយិកានៃមន្ទីរសម្រាប់ព្យាបាល DR Top ដែលមានទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យជាប់របនសាលាបឋមសិក្សាស្ទឹងមានជ័យថ្ងៃនេះខ្ញុំចង់ឆ្លើយឲ្យអស់ចម្ងល់ទៅបងប្អូនណាតាមក្របពជាកំណើតដែលផលិតមកនៅក្នុងការការពារយើងកុំឲ្យមានបុតហ្នឹងមានប្រសិទ្ធភាពរហូតដល់99%កាលណាយើងប្រើអត់បានពេញលេញទេវាមានប្រសិទ្ធភាពត្រឹមតែ91% reference ដែលខ្ញុំយកមកនេះគឺតាមរយៈ CDC Center of Disease Research Center គេហ្នឹងគឺបងអាចមើលនៅក្នុងរូបភាពដែលខ្ញុំបាន mention នឹងបានគ្រប់មធ្យោបាយពជាកណ្ណើទាំងអស់អត់មានណាមួយ100%ទេតើថ្នាំគ្រាប់ពជាកណ្ណើពេលដែលយើងលេបទៅវាមានតួនាទីអីខ្លះដើម្បីការពារកុំឲ្យយើងមានកូនទី1គឺវាទប់អត់ឲ្យមានការបញ្ចេញមេជីវិតញីទេអត់ឲ្យមាន ovulation ដែលយើងមានចេញមានចំណិតវីចាំខែទី2គឺវាទៅធ្វើឲ្យស្ទាប់រដូវរបស់យើងចាប់ផ្ដើមស្ដើងនៅពេលដែលយើងមានទម្ងន់ទៅគឺវាតោងនៅស្ទាប់រដូវអត់បានទេទី3គឺយើងវាធ្វើឲ្យ bouchon មានន័យថាឆ្នុកនៅលំអិលរុនមាត់ស្បូនរបស់យើងហ្នឹងគឺវាឡើងស្អិតខុសពីធម្មតាដែលអត់ឲ្យមេជីវិតឈ្មោលចូលទៅតើយើងគួរញ៉ាំថ្នាំគ្រាប់ពជាកណ្ណើតដោយម្ដេចដើម្បីឲ្យមានប្រសិទ្ធភាពល្អគឺញ៉ាំទៀងទាត់រៀងរាល់ម៉ោងទៀងទាត់មួយថ្ងៃមួយគ្រាប់បើ start ពេលព្រឹកគឺពេលព្រឹកអ្នកត្រឡប់ប្រើយប់គឺប្រើយប់អញ្ចឹងអត់ឲ្យភ្លេចទេកាលណាយើងភ្លេចយើងអីនឹងហើយវាធ្លាក់មកនៅត្រឹមតែ91%ទេមុននឹងអ្នកទាំងអស់គ្នារើសយកមធ្យោបាយពជាកណ្ណើតដោយការប្រើប្រាស់ថ្នាំគ្រាប់សូមធានាឲ្យបានថាយើងមិនមែនជាមនុស្សរវល់ភ្លេចមុខភ្លេចក្រោយគឺជាអ្វីដែលខ្ញុំតែងតែប្រឹក្សាយោបល់ទៅកាន់បងប្អូនស្ត្រីរបស់យើងជាពិសេសអ្នកកូនច្រើនអញញ៉ុក3 4ហើយតិចយកកូនទៅសាលាអាឡែងធ្វើម្ហូបអាឡែងធ្វើការអាឡែងអីហោះភ្លេចបាត់បើយើងជាបុគ្គលបែបហ្នឹងយើងកុំរើសយកមធ្យោបាយហ្នឹងមួយទៀតត្រូវដឹងថាបើសិនជាយើងញ៉ាំថ្នាំគ្រាប់ហ្នឹងហើយស្រាប់តែភ្លេចមួយគ្រាប់យើងត្រូវធ្វើម៉េចបើសិនជាអ្នកទាំងអស់គ្នាញ៉ាំថ្នាំគ្រាប់ពជាកណ្ណើតហើយមួយគ្រាប់អ្នកទាំងអស់គ្នាភ្លេចមួយគ្រាប់ឧទាហរណ៍ថ្ងៃនេះថ្ងៃទី16អ្នកទាំងអស់គ្នាភ្លេចញ៉ាំថ្ងៃទី16ស្អែកឡើងថ្ងៃទី17ញ៉ាំ2គ្រាប់តែបើកាលណាធ្វើបែបនឹងញឹកពេកធ្វើឲ្យអ្នកទាំងអស់គ្នាមានរដូវអត់ទៀងទេនឹងមានបញ្ហាប្រឈមទៅលើមហារីកស្រទាប់រដូវទៅថ្ងៃអនាគតចឹង research គេធ្វើហើយហើយចុះឧទាហរណ៍បើសិនជាអ្នកទាំងអស់គ្នាភ្លេចដល់តែ2ថ្ងៃត្រូវញ៉ាំដប់3គ្រាប់មែនអត់ទេបន្លេះ2គ្រាប់នឹងចោលហើយដល់ថ្ងៃដែលត្រូវនឹកឃើញហ្នឹងញ៉ាំបន្តឲ្យបញ្ចប់តែសួរទៅក្នុងបន្លងពេលហ្នឹងការពារបានដែរឬអត់អត់ទាន់បានទេវាការពារបានលុះត្រាណែរងចាំឲ្យបានមួយសប្តាហ៍ទៅសិនឬមួយក៏ការពារបានភ្លាមភ្លាមដែរឬទេអត់បាន100%ទេវានឹងធ្លាក់ហើយអ្វីដែលសំខាន់មួយទៀតបងប្អូនក៏តែងតែសួរថាអ្នកគ្រូជិបខ្ញុំរួមភេទថ្ងៃហ្នឹងហើយខ្ញុំចង់ពជាកណើតហើយស្រាប់តែខ្ញុំភ្លេចញ៉ាំមួយគ្រាប់ហើយមិនខ្ញុំនៅមានកូនទៀតចឹងព្រោះអីខ្ញុំភ្លេចតែមួយគ្រាប់ហ្នឹងហើយទៅខ្ញុំញ៉ាំហើយញ៉ាំថ្នាំហ្នឹងដប់ហើយហើយកុំភ្លេចថាអ្នកទាំងអស់គ្នារួមដំណេកតាំងពីថ្ងៃមុនញ៉ាំនឹងបន្តិចមែនក៏ប៉ុន្តែមេជីវិតឈ្មោះរស់នៅក្នុងទ្វារមាសរបស់យើងបាន72ម៉ោងមានថារស់នៅបាន3ថ្ងៃសម្រាប់ថ្នាំគ្រាប់ដែលអ្នកទាំងអស់គ្នាប្រើគេហៅថាថ្នាំពជាកណ្ដៅកំបិនតាន់72ម៉ោងត្រូវញ៉ាំធ្វើម៉េចបានមុន72ម៉ោងហើយត្រូវញ៉ាំធ្វើម៉េចក្នុងរយៈពេល24ម៉ោងដំបូងអាហ្នឹងទៅយើងមានឱកាសរួចខ្លួននៅក្នុងការអត់មានបុតតែអត់មានមធ្យោបាយពជាកណើតណាមួយ100%ទេហើយអាហ្នឹងគឺជាអ្វីដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានៅពេលដែលយើងញ៉ាំអត់ទៀងហ្នឹងឯងវាអត់អាចទប់ អត់ឲ្យនៅការបញ្ចេញមេជីវិតញីបានមេជីវិតញីនៅណែបញ្ចេញអាស្រទាប់រដូវឬមួយក៏អីហ្នឹងនៅតែមានឱកាសអាចមានកូនបាននេះគឺជាមូលហេតុដែលអ្នកទាំងអស់គ្នានៅតែមានកូននៅពេលដែលប្រើប្រាស់ថ្នាំគ្រាប់ពជាកំណើតក្នុងចំណោមនោះ100មានម្នាក់ទោះបីជាប្រើទៀងទាត់មិនក៏ដោយក៏នៅតែមានដែរអត់មានអី100%នៅក្នុងផ្នែកវិទ្យាសាស្ត្រទេចាអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះជួយបកស្រាយចម្ងល់របស់បងប្អូនថាទោះបីអ្នកទាំងអស់គ្នាញ៉ាំថ្នាំគ្រាប់ពជាកំណើតទៀងទាត់មិនក៏ដោយនៅមានឱកាស100នាក់មានម្នាក់អាចមានកូនបើសិនជាញ៉ាំមិនទៀងអាចធ្លាក់មកនៅត្រឹម100នាក់មាន9នាក់អាចមានកូនហើយអញ្ចឹងត្រូវតែប្រយ័ត្នបើសិនជាយើងគឺជាអ្នកដែលអាសាភ្លេចភ្លាំងឬមួយក៏អីសុំកុំប្រើប្រាស់យកមធ្យោបាយនឹងអីលើកទឹកចិត្តបងប្អូនទាំងអស់គ្នាប្រឹក្សាយោបល់ជាមួយនឹងវិជ្ជបណ្ឌិតសិនមុននឹងរើសយកមធ្យោបាយវិជាកំណើតណាមួយសម្រាប់សមស្របខ្លួនយើងព្រោះថ្នាំគ្រាប់ពជាកំណើតនេះបើសិនជាយើងមានបញ្ហាដុំដោះឬមួយក៏យើងមានបញ្ហាដុំស្បូនឬមួយក៏យើងមានបញ្ហាទៅលើរឿងធ្លាប់មានប្រវត្តិទៅលើមានបញ្ហាផ្លូវចិត្តឬក៏មានជំងឺលើសឈាមឬស្ទះសរសៃឈាមអីក៏យើងអត់ recommend ឲ្យអ្នកទាំងអស់គ្នាប្រើដែរអញ្ចឹងវាមានទៅតាមប្រភេទស្ត្រីរបស់យើងនិងកម្រិតអរម៉ូនចាអញ្ចឹងសូមអរគុណ សហការផលិតដោយ My Card Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ DR Top ជា clinic ដែលប្រមូលផ្ដុំដោយវិជ្ជបណ្ឌិតឯកទេសគ្រប់ផ្នែកដូចជាសម្ភពនិងរោគស្ត្រីមហារីកមាត់ស្បូនមហារីកដោះរោគបុរសតម្រងនោមវះកាត់ចោះវះកាត់ទូទៅចាក់វ៉ាក់សាំងតាមស្តង់ដារជាតិនិងអន្តរជាតិជាមួយនឹងវិជ្ជបណ្ឌិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំនិងបញ្ចប់ការសិក្សាមកពីបរទេសទីតាំងចូលតាមជ្រោះមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ085 568 926និង016 568 926។